សូមជម្រាបសួរនិងស្វាគមន៍មកកាន់ព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍សម្រាប់សប្តាហ៍នេះយើងជ្រើសរើសព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលបានកើតឡើងនៅក្នុងវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាមាតិកាព័ត៌មានដូចតទៅការស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុសម្រេចបាន 20% ហើយក្រសួងសេដ្ឋកិច្ចក្រានសាធារណជនឲ្យប្រុងប្រយ័ត្នការឆបោកពេលទិញអចលនទ្រព្យពិសេសដីឡូសម្ដេចតេជោហ៊ុនសែនប្រកាសផ្អាកគម្រោងសាងសង់នានាដែលមិនទាន់បើកការដ្ឋានដើម្បីយកកម្លាំងទប់ទល់នឹងកូវីដ -19 រដ្ឋាភិបាលដាក់ខុនដូក្នុងការលើកលែងពន្ធប្រថាប់ត្រានិងអំពាវនាវឲ្យអ្នកអភិវឌ្ឍអចលនទ្រព្យជួយពន្យាពេលបង់ថ្លៃទិញផ្ទះដល់កម្មករអូសំខាន់5នៅក្រុងព្រះសីហនុស្ដាររួចបាន55កណ្ដោសញ្ញា96% ហើយសហការឧបត្ថម្ភដោយ Toyo ជីកមុងទុកចិត្តដោយវិស្វករក្បឿងជីកមុងរឹងមាំផលិតដើម្បីភាពគង់វង្ស ISI Palm ជាប់ធន់ជានិរន្តរ៍ការស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុសម្រេចបាន 20% ហើយការសាងសង់ផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុសម្រេចបាន 20% និងគ្រោងបញ្ចប់ការសាងសង់មុនពេលកំណត់ដោយសារក្រុមហ៊ុនមានកម្លាំងនិងសម្ភារៈគ្រប់គ្រាន់ឯកឧត្តមយុទ្ធបណ្ណារដ្ឋលេខាធិការនៃក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីថ្ងៃទី 2 ខែមីនា ឆ្នាំ 2020 បានដឹកនាំគណៈប្រតិភូក្រសួងចុះពិនិត្យមើលសកម្មភាពនិងវឌ្ឍនភាពសាងសង់ផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុនិងដើម្បីស្វែងយល់និងរកដំណោះស្រាយនៅរាល់បញ្ហានានាដែលជួបប្រទះខណៈពេលកំពុងសាងសង់ឯកឧត្តមរដ្ឋលេខាធិការបានមានប្រសាសន៍ថាគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធបានសហការគ្នាយ៉ាងរឹងមាំក្នុងការពន្លឿនការសាងសង់នេះជាក់ស្ដែងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានសិក្សានិងដោះស្រាយបញ្ហាប៉ះពាល់បាន 70% និងគ្រោងបញ្ចប់ការដោះស្រាយបញ្ហាប៉ះពាល់នេះនៅខែឧសភាឆ្នាំ 2020 ខាងមុខនេះផ្លូវល្បឿនលឿនដំបូងបង្អស់របស់កម្ពុជានេះគឺជាគម្រោងហេដ្ឋារចនាសម្ព័ន្ធដ៏ធំសម្បើមមួយនិងត្រូវសាងសង់ជា4គន្លងមានប្រវែង190គីឡូម៉ែត្រដែលត្រូវសាងសង់ដោយតភ្ជាប់ពីរាជធានីភ្នំពេញដល់ក្រុងព្រះសីហនុដោយធ្វើដំណើរឆ្លងកាត់ខេត្តក្រុងចំនួន5ក្រសួងសេដ្ឋកិច្ចក្រានសាធារណជនឲ្យប្រុងប្រយ័ត្នការឆបោកពេលទិញអចលនទ្រព្យជាពិសេសដីឡូក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីពេលថ្មីៗនេះបានចេញសេចក្តីប្រកាសក្រោយរំលឹកដល់សាធារណជនថាត្រូវតែប្រុងប្រយ័ត្នក្នុងអំឡុងពេលទិញលក់អចលនទ្រព្យជាពិសេសដីឡូនិងផ្ទះដោយត្រូវតែស្វែងយល់ពីព័ត៌មាននិងភាពជាម្ចាស់កម្មសិទ្ធិដីនោះឲ្យបានច្បាស់លាស់មុននឹងសម្រេចចិត្តទិញក្នុងគោលបំណងដើម្បីជៀសវាងហានិភ័យជាយថាហេតុដែលបង្កឡើងដោយជនខិលខូចសេចក្តីប្រកាសនោះបានចែកជា2ផ្នែកធំៗទី1ព័ត៌មានសម្រាប់ការទិញដីឡូដែលតម្រូវឲ្យអ្នកទិញត្រូវតែដឹងឲ្យច្បាស់ពីឈ្មោះអ្នកកាន់អចលនទ្រព្យតាមរយៈវិញ្ញាបនបត្រអចលនទ្រព្យក្នុងនោះដែរត្រូវមានលិខិតអនុញ្ញាតអភិវឌ្ឍដីដែលចេញដោយអាជ្ញាធរឬអង្គភាពមានសមត្ថកិច្ចដោយមានចែងក្នុងប្រកាសលេខ87ចុះថ្ងៃទី11ខែឧសភាឆ្នាំ 2018 ស្តីពីការអភិវឌ្ឍដីនៃក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់រីឯព័ត៌មានសម្រាប់ការទិញលំនៅឋានតម្រូវឲ្យមានលិខិតអនុញ្ញាតសាងសង់អាជ្ញាប័ណ្ណអភិវឌ្ឍលំនៅឋានព្រមទាំងឯកសារពាក់ព័ន្ធផ្សេងទៀតដោយបានចែងក្នុងសេចក្តីប្រកាសលោកសនសៀបនាយកប្រតិបត្តិនៃក្រុមហ៊ុនអចលនទ្រព្យ Key Real Estate និងជាអ្នកជំនាញក្នុងវិស័យនេះបាននិយាយថាសម្រាប់ការប្រកាសរបស់ក្រសួងគឺជារឿងមួយល្អដោយសារតែរឿងនេះគឺធ្វើឲ្យប្រជាជនមានទំនួលខុសត្រូវខ្ពស់ជាងមុនក្នុងការសម្រេចចិត្តទិញឬលក់អចលនទ្រព្យដីឡូនិងផ្ទះសម្ដេចតេជោហ៊ុនសែនប្រកាសផ្អាកគម្រោងសាងសង់នានាដែលមិនទាន់បើកការដ្ឋានដើម្បីយកកម្លាំងទប់ទល់នឹងកូវីដ -19 គម្រោងការដ្ឋានដែលត្រៀមនឹងបើកការសាងសង់សម្រាប់ឆ្នាំ 2020 ត្រូវផ្អាកជាមុនសិនដោយសារតែវីរុសកូវីដ -19 ថ្មីឬ COVID-19 នេះបើយោងតាមប្រសាសន៍អំពាវនាវរបស់សម្ដេចតេជោហ៊ុនសែនកាលពីរសៀលថ្ងៃទី 4 ខែមីនានេះនៅក្នុងសន្និបាតបុកសរុបការងារឆ្នាំ 2019 និងលើកទិសដៅបន្តសម្រាប់ឆ្នាំ 2020 របស់ក្រសួងសុខាភិបាលសម្ដេចហ៊ុនសែនបានមានប្រសាសន៍ទាក់ទិនទៅនឹងរឿងផ្អាកគម្រោងការដ្ឋានសាងសង់នេះដែរថាការដ្ឋានណាដែលមិនតាន់បានត្រូវបើកការដ្ឋានទេផ្អាកការបើកការដ្ឋានសិនផ្អាកការបើកការដ្ឋានសិនលើកលែងតែការដ្ឋានដែលហិរញ្ញប្បទានដោយបរទេសដោយមានថវិកាបដិភាគរបស់កម្ពុជាការដ្ឋានណាដែលមិនទាន់បានបើកការដ្ឋានសាងសង់នៅឡើយទេផ្អាកការបើកការដ្ឋានសិនលើកលែងតែការដ្ឋានដែលស្ថិតក្រោមគម្រោងហិរញ្ញប្បទានពីបរទេសឬមានថវិកាបដិភាគរបស់កម្ពុជាជាចុងក្រោយសម្ដេចបានបញ្ចប់ប្រសាសន៍អំពីយុទ្ធនាការរបស់កម្ពុជាទប់ទល់នឹងវីរុសដែលបានសង្កត់ធ្ងន់ថាកិច្ចការរបស់កម្ពុជានៅពេលនេះគឺការប្រយុទ្ធប្រឆាំងនៃការរីករាលដាលនៃវីរុសកូវីដ -19 ថ្មីឬ COVID-19 ដូច្នេះត្រូវធ្វើការកាត់កងគ្នាពីវិស័យផ្សេងៗមកជួយទ្រទ្រង់វិស័យសុខាភិបាលជាមុនសិនរដ្ឋាភិបាលដាក់ខុនដូក្នុងការលើកលែងពន្ធប្រថាប់ត្រានិងអំពាវនាវដល់អ្នកអភិវឌ្ឍអចលនទ្រព្យទាំងអស់ជួយពន្យាពេលបង់ថ្លៃទិញផ្ទះដល់កម្មកររ
រដ្ឋាភិបាលបានលើកលែងពន្ធប្រថាប់ត្រាសម្រាប់អ្នកទិញអចលនទ្រព្យដែលមានតម្លៃក្រោម$70,000សហរដ្ឋអាមេរិកក្នុងរយៈពេល1ឆ្នាំពេញនៅក្នុងឆ្នាំ2020នេះដែលក្នុងនោះរាប់បញ្ចូលទាំងខុនដូផងដែរលើពីនេះរដ្ឋាភិបាលក៏បានអំពាវនាវដល់អ្នកអភិវឌ្ឍអចលនទ្រព្យនៅក្នុងស្រុកទាំងអស់គួរតែបញ្ចុះតម្លៃការប្រាក់លើការទិញផ្ទះបន្ថែមទៀតនិងជួយអនុគ្រោះដល់កម្មករដោយបន្ធូរបន្ថយលក្ខខណ្ឌនិងពន្យាពេលក្នុងការបង់ប្រាក់ទៅតាមលទ្ធភាពដែលអាចធ្វើទៅបានសម្ដេចតេជោហ៊ុនសែនបានស្នើដូចនេះនៅក្នុងពិធីសម្ពោធបើកឲ្យប្រើប្រាស់ផ្លូវជាតិលេខ55និងបើកការដ្ឋានសាងសង់ផ្លូវជាតិលេខ10ជាផ្លូវការកាលពីព្រឹកថ្ងៃទី9ខែមីនានេះដោយផ្ដោតសំខាន់លើអតិថិជនដែលកំពុងប្រឈមនឹងការព្យួរការងារដោយសារផលប៉ះពាល់ពីឥទ្ធិពលមេរោគកូវីដ -19 ជាពិសេសកម្មករកម្មការិនីនិងអ្នកបម្រើការងារនៅតាមផ្ទះសំណាក់និងសន្តាគារបន្ថែមពីនេះឯកឧត្តមគង់វិបុលប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានអំពាវនាវដល់អ្នកអភិវឌ្ឍអចលនទ្រព្យទាំងអស់ថាអ្នកអភិវឌ្ឍអចលនទ្រព្យទាំងអស់គួរតែបញ្ចុះការប្រាក់ទៅលើការទិញផ្ទះតាមលទ្ធភាពដែលអាចធ្វើទៅរួចដើម្បីចូលរួមបន្ថែមទៀតនៅក្នុងវិធានការទ្រទ្រង់កំណើនសេដ្ឋកិច្ចតាមរយៈការលើកលែងពន្ធរបស់រាជរដ្ឋាភិបាលសូមបញ្ជាក់ថាការលើកលែងពន្ធប្រថាប់ត្រាចំពោះអចលនទ្រព្យនេះជាយុទ្ធសាស្ត្រមួយរបស់រដ្ឋាភិបាលក្នុងការជំរុញឲ្យវិស័យអចលនទ្រព្យខ្នាតតូចរួចពីកាតព្វកិច្ចពន្ធប្រថាប់ត្រាហើយជាលទ្ធផលនឹងនាំឲ្យប្រជាពលរដ្ឋទទួលបានផ្ទះដែលមានតម្លៃសមរម្យអូសំខាន់5នៅក្នុងក្រុងព្រះសីហនុស្ដាររួចបាន55កណ្ដកសញ្ញា96%ហើយគិតមកដល់ដើមខែមីនាឆ្នាំ2020នេះប្រតិបត្តិការស្ដារអូសំខាន់ទាំង5ក្នុងក្រុងព្រះសីហនុដែលមានប្រវែងសរុបចំនួន29,791 ម៉ែត្រសម្រេចបាន55កណ្ដកសញ្ញា96%ហើយក្រោយបើកការដ្ឋានការងារស្ដារបាន3ខែរួចមកយោងតាមប្រភពពីក្រសួងសាធារណការនិងដឹកជញ្ជូនគោលបំណងនៃការស្ដារអូធម្មជាតិសំខាន់ទាំងនេះគឺដើម្បីបង្ការការជន់លិចលង់ដោយសារចំនួនទឹកភ្លៀងនៅតាមតំបន់ងាយរងគ្រោះនៅក្នុងទីក្រុងក៏ដូចជារៀបចំកសាងប្រព័ន្ធប្រឡាយទឹកនៅទីក្រុងមួយនេះឲ្យមានបរិស្ថានស្អាតនិងអនាម័យល្អគួររំលឹកផងដែរថាគម្រោងស្ដារអូសំខាន់ទាំង5ក្នុងក្រុងព្រះសីហនុនេះក្រុងចំណាយថវិកាប្រមាណ 10,000 លានរៀលដែលបានចាប់បើកការដ្ឋានស្ដារចាប់តាំងពីថ្ងៃទី9ខែធ្នូឆ្នាំ2019ក្រោមអធិបតីភាពឯកឧត្តមសុនចន្ទថទេសរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងឯកឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុព្រមទាំងអាជ្ញាធរដែនដីក្រុមជំនាញការនិងភាគីពាក់ព័ន្ធឯកឧត្តមសុនចន្ទថក៏បានគូបញ្ជាក់អំពីទិសដៅនៃការរៀបចំកែលម្អប្រព័ន្ធទឹកហូរធម្មជាតិក្នុងទីក្រុងនេះឡើងវិញដើម្បីបើកមុខទឹកនិងដោះស្រាយចំនួនទឹកភ្លៀងតាមរយៈការកសាងស្ថានីយប្រព្រឹត្តកម្មទឹកកខ្វក់ការពង្រីកប្រព័ន្ធលូនិងតម្រូវការហេដ្ឋារចនាសម្ព័ន្ធរូបវន្តគាំទ្រផ្សេងៗទៀតរយៈពេលប្រមាណឆ្នាំកន្លងមកនេះក្រុងព្រះសីហនុធ្លាប់មានបញ្ហាជន់លិចទីក្រុងដែលត្រូវបានគេមើលឃើញថាបណ្ដាលមកពីការស្ទះប្រព័ន្ធលូនិងអូធម្មជាតិទាំងនេះទន្ទឹមនឹងកំណើនសំណង់នៅទីក្រុងកាន់តែមានសក្តានុពលជាងមុនជាក់ស្ដែងនៅឆ្នាំ2018បរិមាណបញ្ចេញទឹកកខ្វក់នៅខេត្តព្រះសីហនុមានរហូតដល់ទៅ 25,000 ម៉ែត្រគីបក្នុងមួយថ្ងៃហើយត្រូវបានគេព្យាករណ៍ថានឹងបន្តកើនឡើងដល់ 47,000 ម៉ែត្រគីបក្នុងមួយថ្ងៃនៅក្នុងឆ្នាំ2023និងអាចបន្តកើនរហូតដល់ 64,000 ម៉ែត្រគីបក្នុងមួយថ្ងៃនៅឆ្នាំ2030ផងដែរសូមបញ្ជាក់ថាអូក្នុងក្រុងព្រះសីហនុទាំង5នេះរួមមានអូអណ្ដូងអ៊ុនតាក់អូស្ពានឆេះអូសំអាតអូអេម៉ារីអូនិងអូឈើទាលក្រសួងដោយសហការជាមួយអាជ្ញាធរដែនដីបដិញ្ញាថានឹងពន្លឿនការងារស្ដារនេះឲ្យបានចប់សពគ្រប់ឲ្យបានមុនរដូវភ្លៀងធ្លាក់មកដល់ទស្សនិកជនជាទីមេត្រីនៅពេលនេះព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្ដាហ៍បានមកដល់ទីបញ្ចប់ជួបគ្នានៅសប្ដាហ៍ក្រោយនាងខ្ញុំហុងធីលីសនិតនិងក្រុមការងារសូមអរគុណសូមជម្រាបលា